តកតងតនឹងព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសដែលខ្ញុំបាទខ្ញុំមកជម្រាបជូនជាបន្តទៅទៀតនេះដែរគឺតកតងតនឹងអ្នកលួចចូលទៅកាប់ឈើក្រញូងនៅក្នុងទឹកដីថៃចំនួន3នាក់ត្រូវបានអភិបាលស្រុកចោមខ្សានខាត់ខ្លួនយកមកណែនាំករណីជនចំណាក់ស្រុកឆ្លងដែនដែលខុសច្បាប់ទៅកាប់ឈើក្រញូងនៅក្នុងទឹកដីថៃនៅតែមានជាហោហែលោកជាកំសែងអភិបាលស្រុកចោមខ្សានបានដឹកនាំកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទចុះប្រតិបត្តិការបង្ក្រាបបានជនសង្ស័យចំនួន3នាក់ដែលស្ពាយឈើក្រញូងពីទឹកដីថៃចូលមកកម្ពុជាវិញនៃចំណុចច្រកអានសេះចាប់ឈើក្រញូងបានចំនួន41ដុំស្មើ321គីឡូក្រាមជនសង្ស័យទី1មានឈ្មោះហុងជួនភេទប្រុសអាយុ29ឆ្នាំទី2ឈ្មោះផនភៀបភេទប្រុសអាយុ28ឆ្នាំនិងទី3ឈ្មោះទួនយឿនភេទប្រុសអាយុ35ឆ្នាំអ្នកទាំង3មានទីលំនៅនៅភូមិរលំថ្មឃុំរំដោះស្រែស្រុកជាំខ្សាន់ខេត្តព្រះវិហារលោកជាកំសែងបានឲ្យដឹងថាយោងតាមបទបញ្ជារបស់ឯកឧត្តមអ៊ុនចិនដាអភិបាលនៃគណៈអភិបាលខេត្តព្រះវិហារឲ្យរូបលោកធ្វើការទប់ស្កាត់និងបង្ក្រាបបទល្មើសលួចឆ្លងដែនចូលទៅកាប់ឈើក្រញូងនៅក្នុងទឹកដីថៃទៅនៅព្រឹកថ្ងៃទី8ខែឧសភានេះលោកបានដឹកនាំកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទចុះពួនស្ទាក់ចាំនៅវេលាម៉ោង 8:40 នាទីព្រឹកមានជនសង្ស័យចំនួន3នាក់កំពុងស្ពាយឈើក្រញូងនៅលើស្មាលោកបានបញ្ជាឲ្យឃាត់ចាប់តែម្ដងក្រោយពីបានឃាត់ចាប់ឈើក្រញូងចំនួន41ដុំស្មើនឹង321គីឡូក្រាមរួមទាំងជនសង្ស័យផងត្រូវបានប្រគល់ជូនជំនាញរដ្ឋបាលព្រៃឈើដើម្បីចាត់ការបន្តទៅតាមនីតិវិធីលោកជាកំសែងបានបន្តថាប្រជាពលរដ្ឋនៅក្នុងស្រុកចងសានលោកបានធ្វើការប្រជុំសបផ្សាយជូនដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងពីបញ្ហាគ្រោះថ្នាក់ដោយសារការលួចឆ្លងដែនដីខុសច្បាប់ចូលទៅកាប់ឈើក្រញូងនៅក្នុងទឹកដីថៃពេលនេះលោកមិនយោគយល់ទៀតឡើយ